នៅយប់ថ្ងៃទី4ខែកុម្ភៈឆ្នាំ2020នេះក្រសួងការបរទេសចិនបានជូនដំណឹងដល់ក្រសួងការបរទេសកម្ពុជាឲ្យដឹងថាភាគីចិនមិនអាចរៀបចំជូនសម្ដេចតេជោហ៊ុនសែនចំពោះដំណើរទៅកាន់ទីក្រុងអ៊ូហានក្នុងខេត្តហ៊ូប៉ៃរបស់ប្រទេសចិនបានទេដោយសារតែទីនោះកំពុងរីករាលដាលខ្លាំងបំផុតនៃមេរោគកូវីដ-19នេះបញ្ជាក់តាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនថ្លែងពីទីក្រុងសេអ៊ូលប្រាប់លោកលឹមជីវដ្ឋានាយកប្រតិបត្តិអង្គភាពព័ត៌មាន Fresh News នៅមុននេះបន្តិចសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាដោយសារភាគីចិនមិនអាចរៀបចំបានដូច្នេះថ្ងៃស្អែកនេះសម្ដេចនឹងដឹកនាំគណៈប្រតិភូត្រឡប់ទៅមាតុភូមិកម្ពុជាវិញក្រោយបញ្ចប់បេសកកម្មនៅទីក្រុងសេអ៊ូលដោយលើកទៅឱកាសក្រោយចាំជួបជាមួយក្រុមនិស្សិតនៅទីក្រុងវូហានសូមជម្រាបថាកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2020នៅក្នុងឱកាសជួបសំណេះសំណាលជាមួយបងប្អូនពលរដ្ឋខ្មែរនៅប្រទេសកូរ៉េខាងត្បូងសម្ដេចតេជោហ៊ុនសែនបានប្រកាសថាសម្ដេចនឹងទៅសួរសុខទុក្ខដល់និស្សិតខ្មែរនៅទីក្រុងវូហានខេត្តហ៊ូប៉ៃរបស់ប្រទេសចិនបើរដ្ឋាភិបាលចិនអនុញ្ញាតប៉ុន្តែនៅពេលនោះភាគីមិត្តចិនបានឆ្លើយតបវិញថាចិនមិនអាចរៀបចំដំណើររបស់សម្ដេចទៅកាន់ទីក្រុងអ៊ូហាននោះបានទេ។